សួស្តីសួស្តីបងប្អូនណានេះគឺជាវីដេអូដែលខ្ញុំមួយអ្នកម្ដាយនៅស្រុកកំណើតញ៉ាំបាយជុំគ្នានៅថ្ងៃចូលឆ្នាំឆ្នាំ2023ហ្នឹងបងណាតោះចឹងទៅមើលដល់គ្នា Let's go អូខេវីដេអូសោះបានកាត់តជាងជាងឡៃលពល